ការវាយប្រយុទ្ធគ្នារយៈពេល3ថ្ងៃមកនេះយ៉ាងស៊ីសាច់ផុតឈាមបំផុតនៅតំបន់សាពូរីស៊ីយ៉ាភាគខាងត្បូងប្រទេសឥឡូវនេះឈានទៅដល់ការរកឃើញកម្លាំងនៃកងទ័ពណាដែលមានព្រៀបនៅលើតំបន់នោះទៅហើយគឺកងទ័ពអ៊ុយក្រែនសេចក្តីរាយការណ៍របស់សារព័ត៌មានប្រាដាអ៊ុយក្រែនបានចុះផ្សាយនៅថ្ងៃទី10មករាឆ្នាំ2023នេះបានដឹងថាការវាយប្រយុទ្ធគ្នារយៈពេល73ថ្ងៃយ៉ាងពេញទំហឹងរវាងកងទ័ពរុស្ស៊ីនិងកងទ័ពអ៊ុយក្រែននៅតំបន់សាពូរីស៊ីយ៉ាទីបំផុតឃ្លាំងស្តុកគ្រាប់ដ៏ធំបំផុតសម្រាប់កងទ័ពរុស្ស៊ីធ្វើចលនាទ័ពនៅភាគខាងត្បូងប្រទេសត្រូវបានបំផ្លាញហើយគឺនៅទីក្រុងមូលីតូពូក្នុងតំបន់សាពូរីស៊ីយ៉ាសេចក្តីរាយការណ៍របស់ប្រភពរដាយនេះបានស្រង់សម្ដីអភិបាលក្រុងមីលីតូពូគឺលោកអ៊ីវ៉ាន់ហ្វីនដូរ៉ូដែលបានបញ្ជាក់ថាការផ្ទុះយ៉ាងសន្ធោសន្ធៅនៅក្នុងបរិវេណនៃឃ្លាំងស្តុកគ្រាប់របស់រុស្ស៊ីសម្រាប់គុតគង់កងទ័ពរុស្ស៊ីនៅភាគខាងត្បូងប្រទេសគឺយ៉ាងហោចណាស់វាប្រើពេលដល់ទៅ5ម៉ោងគឺឆេះតិចតែម្ដងផ្ទុះគ្រាប់នៅក្នុងនោះតិចអស់តែម្ដងលោកអភិបាលក្រុងមីលីតូពូភាគីរបស់អ៊ុយក្រែនអះអាងថាការវាយប្រយុទ្ធគ្នានៅកណ្ដាលអាធ្រាត្រនៅយប់ថ្ងៃអាទិត្យចុងសប្ដាហ៍កន្លងមកនេះគឺទីបំផុតឃ្លាំងគ្រាប់ដ៏ធំរបស់រុស្ស៊ីនៅតំបន់ភាគខាងត្បូងប្រទេសនេះវាជាចំណុចកណ្ដាលនៃការផ្គត់ផ្គង់ទៅឲ្យកងទ័ពរបស់រុស្ស៊ីធ្វើសកម្មភាពនៅភាគខាងត្បូងហើយក៏ធ្វើសកម្មភាពនៅភាគខាងកើតប្រទេសផងដែរឥឡូវនេះត្រូវបានឆេះខ្ទេចហើយលោកអភិបាលក្រុងមូលីតូពូបានបញ្ជាក់ទៀតថាការវាយប្រយុទ្ធគ្នាយ៉ាងខ្លាំងនេះរវាងកងទ័ពរុស្ស៊ីនិងកងទ័ពអ៊ុយក្រែនគឺបានរុញច្រានកងទ័ពរុស្ស៊ីចេញផ្នែកខ្លះមួយចំនួននៅក្នុងតំបន់សាពូរីស៊ីយ៉ាហើយទីបំផុតក្របកំភ្លើងធំក្របរ៉ុកកែតរបស់កងទ័ពអ៊ុយក្រែនបាញ់ចំកណ្ដាលទីក្រុងមូលីតូពូហើយក៏បាញ់ចំគោលដៅនៃកងទ័ពរបស់រុស្ស៊ីផងដែរបណ្ដាលឲ្យរុស្ស៊ីបាត់បង់កងទ័ពនិងសពាវុធយ៉ាងសម្បើមនៅពេលនេះលោកអភិបាលក្រុងមីលីតូពូបានបញ្ជាក់ទៀតថាការដែលរុស្ស៊ីបាត់បង់ឃ្លាំងគ្រាប់របស់ខ្លួនដ៏ធំសម្បើមសម្រាប់គុតគុំកងទ័ពសូម្បីតែជួយដល់ភាគខាងកើតប្រទេសនិងភាគខាងត្បូងឥឡូវវារលាយហើយឃ្លាំងគ្រាប់នោះនិងគ្រាប់របស់រុស្ស៊ីប្រព័ន្ធរាប់ម៉ឺនគ្រាប់ក៏ត្រូវផ្ទុះរលាយអស់ផងដែរបន្ថែមលើនេះលោកអភិបាលក្រុងមីលីតូពូបានបញ្ជាក់ទៀតថាសាគ្រាសដ៏ធំមួយដែលរុស្ស៊ីយកពីអ៊ុយក្រែនដើម្បីស្ថាបនាស្បៀងនិងស្ថាបនាផុសភារផ្សេងៗសម្រាប់កងទ័ពរុស្ស៊ីគឺនៅហេរ៉ូម៉ាស់ក៏ត្រូវបានបំផ្លាញផងដែរបើតាមសារព័ត៌មាន The New Voice of Ukraine បានឲ្យដឹងថាកងកម្លាំងទ័ពរុស្ស៊ីនិងទ័ពអ៊ុយក្រែនដែលវាយប្រយុទ្ធគ្នាខ្លាំងបំផុតគឺនៅតំបន់ចំនួន2ទល់មុខគ្នាគឺតំបន់ដែលមានចម្ងាយដីពីគ្នា40គីឡូម៉ែត្រប៉ុណ្ណោះគឺបាញ់ផ្លោងដាក់គ្នាយ៉ាងជញ្ជ្រុំបំផុតគឺវ៉ាស៊ីលីកាដែលធ្លាក់នៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីតាំងពីខែកញ្ញាមកនោះគឺនៅត្រើយម្ខាងនៃតំបន់នៃទន្លេឌីប្រូហើយវាស្ថិតនៅក្នុងតំបន់សាពូរីស៊ីយ៉ាផងដែរនិងតំបន់មួយទៀតគឺនៅអូរីគឺឥឡូវតំបន់ពីរនេះវាคล้ายទៅជាសមរភូមិដ៏ធន់ធ្ងន់បំផុតមុននឹងឈ្ពោះទៅរកទីក្រុងម៉ារីយ៉ូពូរបស់កងទ័ពអ៊ុយក្រែនកងទ័ពអ៊ុយក្រែនត្រូវបានរាយការណ៍មកថាបានរុញច្រានកងទ័ពរុស្ស៊ីឲ្យចេញពីតំបន់វ៉ាស៊ីលីស្កាទៅហើយនៅពេលដែលអ៊ុយក្រែនវាយកបានអូរីគឺហើយទៅនោះប្រភពចារកម្មរបស់អង់គ្លេសបានបន្ថារុស្ស៊ីនៅជាយាមបន្តពង្រីកកម្លាំងរបស់ខ្លួនថែមទៀតបើទោះបីជាដឹងថាទីបំផុតសាពូរីស៊ីយ៉ាអាចនឹងធ្លាក់នៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែនឆាប់ៗនេះក៏ដោយនៅពេលដែលស្ថានភាពដ៏អាក្រក់នេះចំពោះរុស្ស៊ីមិនបានជាយាមអន្តរាគមដោយការវាយប្រហារទ័ពអាកាសនិងពីប្រព័ន្ធមីស៊ីលនោះទេព្រោះរុស្ស៊ីដឹងពិតប្រាកដណាស់ការវាប្រហារនេះវានឹងបាញ់ត្រូវកងទ័ពរបស់ខ្លួនតែប៉ុណ្ណោះអ្វីដែលធ្វើឲ្យកងទ័ពរុស្ស៊ីពិបាកទប់ទល់ជាមួយនឹងកងទ័ពអ៊ុយក្រែននៅសមរភូមិ2ទល់មុខគ្នានេះត្រូវបានអ្នកជំនាញផ្នែកយោធានិងចារកម្មរបស់អង់គ្លេសឲ្យដឹងថាដោយសារតែរុស្ស៊ីបាត់បង់ក្របរំសេវរបស់ពួកគេយ៉ាងសម្បើមនៅសមរភូមិនេះមានន័យថាកងទ័ពរុស្ស៊ីបាញ់ឆ្លើយតបជាមួយនឹងកងទ័ពអ៊ុយក្រែនដោយក្នុងកម្រិតតិចក្នុងកម្រិតតែប៉ុណ្ណោះគឺមិនហ៊ានបើកប្រតិបត្តិការវាយលុកលើទ័ពអ៊ុយក្រែននោះទេព្រោះតែក្របរំសេវគ
្រប់ប្រព័ន្ធកម្លាំងធំពុំមានគ្រប់គ្រាន់នោះទេដូច្នេះអ្នកជំនាញផ្នែកយោធារបស់ពួកប្រចាំប្រទេសមើលឃើញថាតំបន់សាពូរីស៊ីយ៉ាដែលធ្លាក់នៅក្នុងដៃរបស់រុស្ស៊ីកាលពីខែកញ្ញានោះវានឹងធ្លាក់មកក្នុងដៃអ៊ុយក្រែនវិញនៅប្រមាណសប្តាហ៍ទីនេះឥឡូវនេះប្រភពចារកម្មរបស់អង់គ្លេសបានឲ្យដឹងថាទីបំផុតរុស្ស៊ីកាន់តែលំបាកបំផុតដោយសារតែឃ្លាំងស្តុកគ្រាប់របស់ខ្លួនដ៏ធំនៅទីក្រុងមូលីទីប៉ូត្រូវបានបាញ់កំទេចអស់គ្រាប់រលីងហើយនៅក្នុងឃ្លាំងនេះបើឃ្លាំងគ្រាប់ដ៏ធំនេះឆេះខ្ទេចនឹងកំទេចគ្រាប់ខ្ទេចខ្ទីអស់សំណួរសួរថាតើកងទ័ពរុស្ស៊ីមានគ្រាប់ឯណាដើម្បីធ្វើសង្គ្រាមនៅលើទឹកដីក្នុងតំបន់នេះបន្តទៀតជាមួយនឹងអ៊ុយក្រែនដូច្នេះកងទ័ពរុស្ស៊ីដែលស្ថិតនៅក្នុងតំបន់មួយចំនួននៃសាពូរីស៊ីយ៉ារងចាំតែការរត់ចេញពីតំបន់នេះដើម្បីរត់ភៀសខ្លួនឬបាក់ទ័ពតែប៉ុណ្ណោះហើយថារុស្ស៊ីក៏ពិបាកបាញ់មីស៊ីលចូលទៅតំបន់នេះណាព្រោះវាជាពំរុចទីក្នុងការបាញ់សម្លាប់កងទ័ពខ្លួនឯងតែប៉ុណ្ណោះឬមួយក៏រុស្ស៊ីចង់បើកប្រំបត្តិការសឹកវាយលុកចូលដើម្បីរំដោះកងទ័ពរបស់ខ្លួននៅក្នុងតំបន់សាពូរីយ៉ាអ្នកជំនាញផ្នែកយោធាមើលឃើញថាទំនងទៅពំរុចនោះទីសូមជម្រាបថាតំបន់សាពូរីយ៉ាត្រូវបានសភារបស់រុស្ស៊ីអនុម័តយកជាទឹកដីរបស់ខ្លួនកាលពីចុងខែកញ្ញានៅពេលដែលរុស្ស៊ីយកបានទីក្រុងនោះទាំងមូលហើយចុងក្រោយបំផុតមិនដល់មួយសប្តាហ៍ផងនោះអ៊ុយក្រែនវាយបកចូលទៅទីក្រុងនេះត្រឡប់មកវិញគឺនៅទីក្រុងនេះហើយដែលស្ថិតនៅភាគខាងត្បូងប្រទេសអ៊ុយក្រែនបើកទ្វារសង្គ្រាមភ្លាមៗវាយយកទីក្រុងខឺសិនបានពីកងទ័ពរុស្ស៊ីរុស្ស៊ីបាក់ទ័ពរត់យ៉ាងប្រផិតប្រភិញឆ្លងទន្លេឌីប្រូទៅត្រូវមកខាងទៀតមកដល់ពីនេះនៅគណៈដៃកងទ័ពអ៊ុយក្រែនត្រូវបានរៀបការមកថាកំពុងតែតាមបាញ់កងទ័ពរុស្ស៊ីនៅត្រូវមកខាងទៀតអ្នកជំនាញយោធាមើលឃើញថានៅពេលណាដែរសាពូរីស៊ីយ៉ាធ្លាក់នៅក្នុងដៃរបស់អ៊ុយក្រែនទាំងស្រុងហើយមូលីទីប៉ូធ្លាក់នៅក្នុងដៃរបស់អ៊ុយក្រែនទាំងស្រុងវានឹងត្រូវបានកងទ័ពអ៊ុយក្រែនបំផ្លិចបំផ្លាញរចនាសម្ព័ន្ធស្ពានឆ្នល់ទាំងអស់ដែលជាមធ្យោបាយជាផ្លូវដឹកជញ្ជូនផោះភៀសរបស់កងទ័ពរុស្ស៊ីជាពិសេសអ្នកជំនាញផ្នែកយោធាមើលឃើញថាអ៊ុយក្រែនទំនងនឹងបាញ់ផ្ដាច់ស្ពានមួយដែលតភ្ជាប់ពីសាពូរីស៊ីយ៉ាទៅគ្រីមៀហើយស្ពាននេះបើអ៊ុយក្រែនវាយផ្ដាច់បានន័យថាបិទបញ្ចប់ផោះភៀសការផ្គត់ផ្គង់របស់រុស្ស៊ីចេញពីគ្រីមៀមកសាពូរីស៊ីយ៉ាដូច្នេះអ្វីដែរអ៊ុយក្រែនសម្លឹងរកថាតើគួរតែផ្ដាច់ស្ពាននេះដែរឬទេនៅពេលដែលអ៊ុយក្រែនចង់រុញកងទ័ពរុស្ស៊ីចេញពីសាពូរីស៊ីយ៉ាដោយឆ្លងកាត់ស្ពាននេះអ្នកជំនាញខ្លះមើលឃើញថាអ៊ុយក្រែនទំនងមិនផ្ដាច់ស្ពាននេះទេគឺយកស្ពាននេះធ្វើជាមធ្យោបាយដើម្បីឆ្លងកាត់ការនាំទ័ពចូលទៅតំបន់គ្រីមៀនៅពេលដែលអ៊ុយក្រែនបើកទ្វារសង្គ្រាមវាយលុកចូលឧបទ្វីបគ្រីមៀដើម្បីរំដោះទឹកដីអតីតទឹកដីរបស់ខ្លួនត្រឡប់មកវិញនោះប្រធានចារកម្មអ៊ុយក្រែនលោកគីរីឡូមន្ដាណាវបានឲ្យដឹងថាផែនការយកគ្រីមៀទំនងជាពំរួចទេគឺចាប់ដើមប្រហែលជានៅខែមីនាឆ្នាំ2023ខាងមុខនេះចេសាឯកទេសសាងសង់ផ្ទះត្រជាកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជាកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខ0772727727 0954588 និង0688009